ជាកីឡាករជើងចាស់មួយរូបចាដែលមានគេឈ្មោះល្បីល្បាញហើយមួយរយៈចុងក្រោយគាត់ថាដូចជាមានភាពចារញ៉េរញ៉ៃនៅលើសង្គម Facebook ដោយការបន្ទោសសារាយរឿងប៉ិតមួយចំនួននៅក្នុងជីវិតអតីតកាលរបស់គាត់បាទជំរាបសួរសុខសប្បាយជាទេបងបាទសុខសប្បាយចានិយាយរួមទៅសប្បាយចិត្តដែលបានបងចូលរួមនៅក្នុងកម្មវិធីរបស់នាងខ្ញុំហើយឃើញថារយៈពេល12ឆ្នាំកន្លងមកដែលចាក់ចេញផុតពីវិស័យសិល្បៈវិស័យកីឡាក្តីដែលហាក់ដូចជាបាត់សូន្យឆឹងអ្នកខ្លះក៏គិតថាបងបានសេចក្តីសុខរួចទៅហើយអ្នកខ្លះក៏ជាអ្នកដែលដឹងរឿងពិតរបស់បងដែលបងបានបាត់ខ្លួនដោយសារអ្វីក៏គាត់ដឹងដែរចាប៉ុន្តែទើបតែឃើញព័ត៌មានថ្មីថ្មីកន្លងមកដែលឃើញចាតាមសង្គម Facebook ចាដែលឃើញបងបានលេចមុខមកជាថ្មីរួចហើយនិយាយអំពីរឿងអតីតនៅក្នុងជីវិតរបស់បងដែលបានធ្លាប់រៀបការហើយបរាជ័យធ្វើឲ្យបងបាត់បង់នៅអ្វីគ្រប់យ៉ាងនៅក្នុងជីវិតចាហើយរឿងនោះវាមានសំណួរជាច្រើនដែលនេះខ្ញុំទៅសួរក៏ប៉ុន្តែទុកពេលវេលាឲ្យបងជម្រាបសួរពុកម៉ែនិងបងប្អូនដើម្បីសម្ដែងនៃការគោរពនឹងនៅរលកបន្តិចសិនចាសសូមជឿសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់នៅកាប្រទេសនៅក្នុងប្រទេសដែលបានគ្រប់គ្រងខ្ញុំបានតាំងពីដើមរហូតដល់ចប់ដែលខ្ញុំបាត់ខ្លួនមករយៈពេល12ឆ្នាំកន្លងមកបាទឥឡូវខ្ញុំបាននឹងមានកម្លាំងចិត្តចូលមកដល់ទីក្រុងភ្នំពេញដើម្បីបំភ្លឺជាការពិតបាទដល់បងប្អូនប្រជាជនទាំងអស់បាទចារឿងរ៉ាវដែលបានឃើញនៅក្នុងសង្គម Facebook ថ្ងៃមុននោះដែលទើបតែកន្លងថ្មីថ្មីវាជារឿងពិតដែរទេបាទនេះគឺសុទ្ធសឹងតែជារឿងពិតអាចនិយាយអំពីតំណែងតំណងកាលពីដំបូងនៅក្នុងអតីតកាលរបស់បងប្រុសបានទេថាតាហេតុអ្វីទើបទៅជាបានជាស្គាល់គ្នាហើយបានរៀបការជាមួយគ្នាគឺដំបូងខ្ញុំបាទទៅបើកតារាងបាល់នៅឯទួលសកាយបាទហើយក៏ជួបគ្នាគេទៅរៀនអត់សក់នៅទួលសកាយហ្នឹងចាបាទហើយខ្ញុំទៅកាត់សក់ហើយក៏បានជួបគ្នាអញ្ចឹងទៅក៏គេសួរខ្ញុំថានឹងបងជាស្រួយបាទខ្ញុំជាស្រួយដល់អញ្ចឹងគេក៏ចង់ទៅថតចូលសំដែងណាបាទចាខ្ញុំបាទថាកូនហ្នឹងមុខមាត់ប៉ុណ្ណឹងក៏អាចថតបានចាំខ្ញុំតាក់ទងទៅជួបពូសាធិធនតាក់ទងឲ្យបាទគេក៏តាមខ្ញុំក៏នាំគេទៅជួបពូសាធិធនទៅថតរឿងបាទពេលហ្នឹងស្រឡាញ់គ្នាហើយនៅទេចាបាទអត់ទាន់មានអីតាក់ទងគ្នាទេដល់ទៅពេលចុងក្រោយទៅខ្ញុំក៏បាននិយាយលេងខ្ញុំមិនស្មានថាគេនឹងចាប់អារម្មណ៍នឹងជាមួយខ្ញុំដែរខ្ញុំក៏និយាយលេងប្រាប់កន្លែងអ៊ុតសក់ហ្នឹងថាចែកូននឹងស្អាតបើសិននេះខ្ញុំអីចូលទៅដឹងអីតើគេប្រមយកខ្ញុំអត់ខ្ញុំមិនស្មានថាគេនឹងទទួលពាក្យនឹងយកទេក៏ថាយើងនិយាយលេងបោះពាក្យលេងអញ្ចឹងណាតើទីទៅគេក៏នាំពាក្យទៅជួបម៉ាក់គេអីចឹងហើយក៏គេចាប់អារម្មណ៍ពួកកាលខ្ញុំមានហាងខ្ញុំមានបើកហាងបើអីណាមានលុយកាក់មានឡានជិះដល់ចឹងគេក៏តាមមកដៃគេក៏ចង់ទៅមើលហាងខ្ញុំអញ្ចឹងទៅជួបគ្នាមិនបានពេលយូរទេក៏ប្រហែលជាមួយខែហ្នឹងក៏ឲ្យខ្ញុំចូលដណ្ដឹងទៅឲ្យខ្ញុំរៀបការដណ្ដងអញនិយាយបានទេការដែលស្រឡាញ់ដំបូងវាជាស្នេហាដែលចេញពីចិត្តឬក៏ស្នេហារន្ទះបាញ់ឃើញភ្លាមស្រឡាញ់ផ្លែអានឹងគឺជាស្នេហាបើនិយាយទៅប្រហែលជាស្នេហាផ្ទះបាញ់ព្រោះថាខ្ញុំរត់ដងគឺស្រីកោដែលស្រឡាញ់ខ្ញុំមានតាំងពីជំនឿបារាំងកូនស្ថានទូតបារាំងស្អាតហើយនឹងអ្នកអាមេរិកអ្នកអី
នៅក្នុងសុខភ្មៃហ្នឹងឆ្លងខ្ញុំច្រើនតែខ្ញុំមិនដែលចាប់អារម្មណ៍ថាគិតថាឆ្លងគេជាគូអនាគតអីទេព្រោះតែយើងនៅកីឡាករបដាលអញ្ចឹងគឺអត់មានអាជីពអីចំគេត្រឹមត្រូវដល់អញ្ចឹងទៅដល់ពេលជួបម្នាក់ប្រពន្ធខ្ញុំហ្នឹងគឺមានអារម្មណ៍ថាបាទឆ្លងតែម្ដងគឺមានចិត្តគឺបឋមគឺចង់រៀបការបើបឋមចង់រៀបការបាទមុននឹងឈានដល់ការរៀបការពីសំណាក់ឪពុកម្ដាយសងខាងគឺស្រស់ស្រាយគ្នាដែរទេហើយពីអាណាព្យាបាលក៏ដូចជាលោកឪពុកម្ដាយសាច់ញាតិបងប្អូនខាងបងប្រុសតែគាត់ព្រមដែរទេតាមពិតម្ដាយរបស់ខ្ញុំគាត់ចាស់ហើយគាត់ចង់ខ្ញុំឃើញខ្ញុំមានអនាគតណាព្រោះឥឡូវគាត់អាយុ88ហើយគាត់ថាកូនបងស្រីខ្ញុំក៏ចឹងដែរព្រោះខ្ញុំមានបងប្អូន11នាក់បាទស្លាប់អស់ហើយសល់តែ2នាក់ទេរងៃបាទគាត់ប្រាប់ថាអូនឯងគេក្មេងអញ្ចឹងយើងឆ្លងគេអត់បានយូរទេម្ដាយខ្ញុំក៏អញ្ចឹងដែរប្រាប់ថាកូនឯងយកទៅចិត្តខ្លួនឯងអញ្ចឹងឃើញគេឆ្លងអញ្ចឹងព្រោះគេថាគេក្មេងតែគេឆ្លងកូនឯងទៅអនាគតអត់ឆ្លងបានយូរអត់ខ្ញុំប្រាប់ថាបើគេមិនឆ្លងខ្ញុំគេមិនបង្ខំឲ្យខ្ញុំចូលរៀបការទេខ្ញុំគិតថាចាចាបាទប្រាប់គាត់អញ្ចឹងគាត់ក៏តាមចិត្តពួកខ្ញុំបើគេបាទកាសមកចិត្តការបណ្ដោយចានៅពេលដែលលោកបានស្គាល់គាត់ដំបូងនៅពេលនោះនាងអាយុប្រហែលហើយអាយុ16ឆ្នាំ16ឆ្នាំចាលោកក៏ដឹងថាគាត់ក្មេងដែរប៉ុន្តែលោកនៅតែជំនះនឹងស្រឡាញ់បាទដល់អត់បានគិតអំពីហេតុផលច្រើនអីទាំងអស់អត់បានស្ទាបស្ទង់មើលថាពុយពងគេពីមុនមកយ៉ាងម៉េចទេអត់គិតថាឃើញព្រៀមស្រឡាញ់ផ្លេតដល់ចង់បានគេធ្វើជាប្រពន្ធដែរចាម្ដាយគាត់ជាជនជាតិអ្វីដែរអឺម្ដាយគាត់ជនជាតិចាមជាជនជាតិចាមបាទចាហើយនាងជាកូនស្រីទីប្រមាណមានបងប្អូនប្រមាណហើយ3នាក់បាទ3នាក់គេជាកូនទី2ចាបន្ទាប់ពីបានរៀបការរួចហើយតើរយៈពេលយូរប៉ុណ្ណាដែរដែលចំណងស្នេហារបស់យើងចាប់ផ្ដើមប្រេះស្រាំខ្ញុំរៀបការបាន6ខែបាទក៏មានបញ្ហារឿងក្នុងគូសាងក៏បែកបាក់គ្នាតែម្ដងចាបានបែកបាក់គ្នានៅក្នុងកំឡុងពេលដែលរៀបការមុននឹងបន្តិចពេលដែលបានគបសុភាលោកថាលោកមានតារាងបាល់មានតារាងប៊ូលមានគេហៅថារេស្តូរ៉ង់ខ្លួនឯងអញ្ចឹងណាចាមានហាងខ្លួនឯងមានអីអញ្ចឹងហាងទាំងអស់នោះនៅតែរក្សាដដែលបន្ទាប់ពីរៀបការឬក៏យ៉ាងណាពេលខ្ញុំរៀបការខ្ញុំក៏សេហាងឲ្យគេដើម្បីយកលុយមករៀបការអញ្ចឹងបាទចានៅសល់តែតារាងប៊ូលនិងតារាងបាល់មួយបាទចាហើយនៅពេលដែលការហើយគឺយើងចាប់ផ្ដើមអស់ទ្រព្យសម្បត្តិអស់ពីខ្លួនរលីងឬក៏យ៉ាងម៉េចបាទគឺអស់នៅសល់បន្តិចតួចគាត់ថារៀបការឲ្យអស់លីងហើយចាចុះចំណងដៃដែលបានមកវិញចំណងដៃហ្នឹងគឺមុនដំបូងគឺពេលខ្ញុំចូលទៅដឹងហ្នឹងគឺគាត់ប្រាប់ថាចំណងដៃឲ្យកូន800ស៊ីចាដល់ពេលការហើយអញ្ចឹងទៅគាត់ថាខាតអស់ខាតអស់ខ្ញុំក៏មិនថាអីដែរសំបីចង់ឲ្យថ្មីឲ្យបានក្តីសុខចាបើអត់ស៊ីមិនស៊ីក៏ដោយព្រោះកាលខ្ញុំមានការងារធ្វើដែរខ្ញុំនិយាយពីកោប៉ូលី5ហើយនឹងថតអីបន្តិចទួចចាបាទដល់ពេលអញ្ចឹងទៅការហើយក៏ថាខាតក៏ខាតចាមានតែសម្បត្តិឡានកង់ម៉ែពុកម៉េចខ្ញុំនៅទីមចេគាត់ទិញឡានសម្បត្តិឡានឲ្យខ្ញុំឡើងមកព្រំពេញវិញ
បាទចាការការការនៅឯបន្ទាយមានជ័យបាទការនៅបន្ទាយមានជ័យរហូតក៏ត្រឡប់មកនៅផ្ទះជួលនៅទីក្រុងភ្នំពេញបាទហើយក៏កាត់ចំណងដៃមួយសារទៀតនៅភ្នំពេញបាទដើម្បីឲ្យបងប្អូនឮដឹងឮតែការនេះមានសិល្បៈជួយរួមច្រើនទេជួយច្រើនបាទជួយច្រើនខ្ញុំបើកក្នុងតារាងបាល់របស់ខ្ញុំមួយគឺអត់ខាតទេបើកអត់ខាតទេបាទចាគឺចំណងដៃគេជួយបានអត់ខាតនៅបន្តនៅផ្ទះជួលទៀតឬក៏មានបានផ្លាស់ប្ដូរទីលំនៅឋានពេលដំបូងខ្ញុំនៅផ្ទះជួលកាលហើយគឺខ្ញុំនៅផ្ទះជួលព្រោះផ្ទះអោក្មេករបស់ខ្ញុំហ្នឹងឈ្មោះប្រាសាទហ្នឹងគាត់ចិត្តល្អបាទគាត់ល្អមនុស្សគាត់ល្អជាងដល់ខ្ញុំហ่ะហើយគាត់គាត់ហៅចូលទៅនៅផ្ទះគាត់គាត់ឲ្យនៅផ្ទះគាត់ទៅខ្ញុំក៏ចូលទៅលើផ្ទះគាត់ហើយក៏ចាប់ដើមគេហៅថតរឿងបញ្ញាក្អែកក្នុងឲ្យទូទាស់ CTN ក៏ចាប់ដើមថតរឿងនឹងបានមួយរឿងចប់ខ្ញុំចាប់ដើមដូចរកមានបញ្ហាតែម្ដងតាមមតិមួយចំនួនដែលនៅក្នុង Facebook អ្នកខ្លះក៏គាត់ជាអ្នក fan គ្រប់ត្រួតលោកជឿថាលោកបាននិយាយឲ្យដូចជាពាក្យសម្ដីប៉ិតប៉ុន្តែមិនចេះថាមួយចំនួនទូក៏គាត់គ្រប់ត្រួតទៅខាងអតីតភរិយារបស់លោកថាលោកជាអ្នកនិយាយបំផ្លើសតើលោកមានអំណះអំណាងអ្វីដើម្បីបញ្ជាក់ថាលោកពិតជានិយាយការប៉ិតទាំងអស់ហើយឬក៏មានភ័ស្តុតាងអ្វីខ្លះបាទខ្ញុំចង់បំផ្លើសរឿងនេះខ្ញុំបានលេចឮថាខាងប្រពន្ធរបស់ខ្ញុំហ្នឹងគេនិយាយថាខ្ញុំហ្នឹងបានវាយតបគេខ្ញុំទៅដេកស៊ីខាងផ្ទះគេបាទហើយខ្ញុំដើរលេងល្បែងចង់ស៊ីសងទៅហើយខ្ញុំវាយគេបាទពាក្យនេះគឺជាពាក្យមិនពិតបាទខ្ញុំលក់ហាងមួយបាទដើម្បីដោះស្រាយបញ្ហាជីវភាពរៀបការហើយហេតុអីខ្ញុំទៅដេកស៊ីកំឡាំងទេខ្ញុំមានការងារធ្វើប៉ុលី5ខ្ញុំនិយាយវិធីកោប៉ុលី5ខ្ញុំថតរ៉ោខេថតរឿងជាច្រើនបាទហើយរឿងអីខ្ញុំទៅតវាយប្រពន្ធខ្ញុំបើខ្ញុំឆ្លងប្រពន្ធខ្ញុំចង់ងប់ហ្នឹងបាទរឿងអីខ្ញុំទៅតវាយចាបាទប៉ះសិនជាគេតម្រូវឲ្យអ្នកទាំងពីរទៅស្បត់មុខព្រះអង្គដំការតើលោកហ៊ានស្បត់ទេហ៊ានបាទចាខ្ញុំហ៊ានអ្វីខ្លះដែលលោកហ៊ានស្បត់ហ៊ានស្បត់គឺថាខ្ញុំនិយាយគឺពាក្យពិតបើពាក្យកន្លែងណាមិនពិតគឺខ្ញុំអត់និយាយមនុស្សខ្ញុំគឺចិត្តនិយាយហ៊ានស៊ីហ៊ានសងចាបាទចាពោលថាប្រងដង្កាគឺជាកន្លែងស័ក្តិសិទ្ធិនិងប្រជាពលរដ្ឋរបស់យើងគឺគាត់ជឿមែនខ្ញុំខ្លាចតែគេមិនហ៊ានទៅបាទបើសិនគេហ៊ានទៅខ្ញុំកាន់តែល្អខ្ញុំខ្លាចតែខាងគេមិនហ៊ានទៅបាទចាចាប់ផ្ដើមមានភាពប្រែប្រួលហើយមានអ្វីខ្លះដែលធ្វើឲ្យអ្នកទាំងពីរឈានរហូតដល់បែកបាក់គ្នានេះគឺបញ្ហាដ៏អាម៉ាស់មុខជាទីបំផុតដែលខ្ញុំសម្រេចចិត្តខុសខ្ញុំធ្លាប់តែមានគេឈ្មោះបោះសំឡេងមានលុយមកកច្រើនបាទមានបងប្អូននៅអាមេរិកដល់លុយដល់កាក់បើកហាងមានសង្សារជំនឿបារាំងកូនស្ថានទូតខ្ញុំទៅបដាល់ទីណាគឺគេទៅតាមហើយគេតានាមទៅបារាំងក៏ខ្ញុំមកទៅហើយនៅក្នុងសុផៃមានអ្នកដែលគេស្រឡាញ់ខ្ញុំច្រើនបាទគេធ្វើល្អចំពោះខ្ញុំច្រើនណាតែខ្ញុំអត់បានចាប់អារម្មណ៍ទៅគេទេខ្ញុំទៅចាប់អារម្មណ៍ទៅលើប្រពន្ធខ្ញុំចាខ្ញុំសម្រេចចិត្តខុសដល់ពេលចេះហើយពេលមានបញ្ហាកើតឡើងមកខ្ញុំនឹកឃើញថាអ្វីគ្រប់យ៉ាងគឺខ្ញុំអស់ហើយអញ្ចឹងអ្នកដែលធ្លាប់អល់កាក់ខ្ញុំខ្ញុំទេប្រាប់គេថាបងខ្ញុំសូមរៀបការអញ្ចឹងខ្ញុំស្រឡាញ់គេជាអនាគតខ្ញុំលែងគិតអីទាំងអស់សូមបីទៅអ្នកអាមេរិកជីកប៉ាល់ហោះមកសុខខ្មែរមកសូមជួបខ្ញុំជាលើកចុងក្រោយបាទសួរខ្ញុំសម្រេចចិត្តថាអូនឯងការមែនណាថាខ្ញុំការមែនបងខ្ញុំឆ្លាញ់គេខ្ញុំការគេព្រោះខ្ញុំអាយុប៉ុណ្ណាខ្ញុំត្រូវការរស់អនាគតគឺសម្រាប់ចិត្តទាំងអស់ពេលលោកអាយុប្រហែលដែរ
កាលខ្ញុំអាយុ30ជាងបាទ30ជាងខ្ញុំបាទឥឡូវនេះ44 12ឆ្នាំ32បាទ32ឆ្នាំចាកុំលៀតនេះអាយុភរិយានិងស្វាមីគឺខុសគ្នាច្រើនខុសគ្នាឆ្ងាយបាទតែចាគេអាយុ16ឆ្នាំដល់ពេលនោះគាត់ត្រឹមតែជាកូនក្មេងម្នាក់ចារឿងដែលលោកអាម៉ាស់បំផុតនៅក្នុងជីវិតរបស់លោកស្ថិតនៅក្នុងស្ថានភាពនោះដែលលោកសម្រេចចិត្តចេញពីការងារទាំងអស់នៅទីក្រុងភ្នំពេញបញ្ចប់គ្រប់អាជីពទាំងអស់នៅឯភ្នំពេញហើយត្រឡប់ទៅទីឆ្ងាយដោយសារតែមូលហេតុគ្រាន់តែគេសំបែកឬក៏មានលើសអ្វីតែពីសំបែកហ្នឹងគេជាដបងគេថាបើខ្ញុំនឹងត្រមមិនបានបញ្ហារឿងនេះត្រមមិនបានទេលេងគ្នាក៏បានដែររឿងអាស្រ័យរបស់នាងគឺជារឿងអ្វីដែលសារនាងមានដៃគូស្នេហាថ្មីផាត់បាត់ឬក៏អ្វីលើសពីនោះឥឡូវនេះខ្ញុំមិនចង់ឲ្យនិយាយឲ្យប៉ះពាល់កិត្តិយសគេឲ្យធន់ធ្ងរទេបើថាខ្ញុំបាយពីគេហើយហ្នឹងគឺខ្ញុំចង់ឲ្យគេមានអនាគតល្អមានសុភមង្គលល្អទោះបីខ្ញុំអត់លំបាកយ៉ាងណាក៏ដោយខ្ញុំក៏សង្កេតទ្រាំខ្លួនឯងតែម្នាក់ឯង12ឆ្នាំកន្លងមកហើយដែលខ្ញុំទ្រាំក្នុងចិត្តដែលមិនអាចមិនបំភ្លឺប្រាប់អ្នកណាបានសង្កេតទោះបីខ្ញុំនៅដល់ទីណាក៏ដោយក៏ខ្ញុំមិនដែលទូរស័ព្ទមកឲ្យអ្នកណាដឹងសូម្បីមិត្តភក្តិរបស់ខ្ញុំអេវិថងខ្ញុំក៏មិនដែលប្រាប់ឲ្យដឹងខ្ញុំសង្កេតទៅលំបាកពេលទៅតាមខេត្តសង្កេតមានសៀកស៊ីនៅម្នាក់ឯងរហូតដល់12ឆ្នាំនេះបានខ្ញុំតែខ្លួនឈឺខ្លួនចាញ់បាទហើយបាទខ្ញុំវិលត្រឡប់មកផ្ទះរបស់ខ្ញុំប៉ោយប៉ែតបាទហើយក៏សម្ដែងចិត្តចូលធ្វើការសំណងនៅអីប៉ោយប៉ែតហ្នឹងដើម្បីយកលុយសងគេពេលខ្ញុំឈឺហ្នឹងម្ដាយខ្ញុំគាត់ចាស់អត់មានលុយទេបាទគាត់ទៅចងការលុយអង្គការបាន200ដុល្លារដើម្បីមើលជំងឺខ្ញុំបាទអញ្ចឹងទៅខ្ញុំជាឡើងខ្ញុំក៏ធ្វើការសំណងបានលុយមកសងគេសងគេអត់ទាន់គ្រប់ទេខ្ញុំសម្រេចចិត្តមកទីក្រុងភ្នំពេញហើយខ្ញុំប្រាប់គេម្ចាស់ផ្ទះនឹងថាអ្នកជាពាក្យដូចណាខ្ញុំថាបងខ្ញុំទៅភ្នំពេញពេលខ្ញុំបាត់បានដូច្នេះខ្ញុំសម្រេចចិត្តមកទីក្រុងភ្នំពេញតែម្ដងរឿងរ៉ាវបែបនេះដែរស្ដាប់ទៅសម្ដីរបស់លោកវាហាក់ដូចជាកតាភិកច្រើនបង្កឡើងពីខាងស្រីដែលលោកមិនអាចទទួលយកបានហើយលោកក៏សុំថាមិននិយាយទៅសារអ្វីប៉ុន្តែយើងគិតថាវាជារឿងគាត់ថាខ្ញុំចង់បំភ្លឺឲ្យដឹងថាខ្ញុំចំណងជើងខ្លីគឺបៃគ្នាដោយសារតែលុយ300ដុល្លារបាទខ្ញុំអត់ចង់វិនិច្ឆ័យអីទៀតដើម្បីអបអោនកិត្តិយសគេចាគាត់ថាចំណងជើងថាខ្ញុំបៃគ្នាដោយសារលុយតែ300ដុល្លារទេបាទមកដល់ពេលនេះតើក្នុងចិត្តលោកអភ័យទោសឲ្យនាងហើយឬនៅឥឡូវនេះខ្ញុំអភ័យទោសឲ្យគេចុះព្រោះថាទោះបីគេនិយាយតើថាខ្ញុំអាក្រក់បៃគេធ្វើមិនទៅអស់គឺខ្ញុំអត់ខឹងគេទេបាទខ្ញុំសុំតែដីសុខសុំតែមកគេធ្វើមិនគេធ្វើចោះតែកុំអោយថាប៉ះពាល់គេទៅជួយខ្ញុំខ្លាំងពេកណាខ្ញុំក៏មិនផ្លាញអនាគតគេដែរឲ្យគេធ្វើអីទៅចោះឲ្យបានរស់ស៊ីមានបានចោះព្រោះនឹកឃើញថាយើងបែកគ្នាហើយអញ្ចឹងបាទកុំអោយបរថាគេឲ្យមានបញ្ហាអីថ្ងៃក្រោយអញ្ចឹងកុំអោយថាយើងជាប្រុសបរថាគេស្អីតែពេលដែលខ្ញុំមានកំហឹងមុនដំបូងគឺខ្ញុំគឺតើបងព្រឺទៅអស់មួយធម្មតាទេមនុស្សប្រុសម្នាក់ម្នាក់តែតែមានកំហឹងអញ្ចឹងពេលបែកគ្នាដំបងឬទៅធ្វើគេធ្វើអញ្ចឹងនែណាមិនខឹងបាទខឹងដូចគ្នាហ្នឹងក៏ប៉ុន្តែឥឡូវនេះខ្ញុំបានសាបរលាបហើយ12ឆ្នាំហើយគឺខ្ញុំបានមានចិត្តថារំលឹកខ្លះបាទខ្ញុំនឹងខំបំភ្លេច
ព្រោះបងប្អូននៅក្រៅប្រទេសក្នុងប្រទេសគេគ្រប់គ្រងខ្ញុំគេទេមកគ្រប់គ្រងខ្ញុំបានលើកទឹកចិត្តជាពិសេសសម្តេចនាយកបាទនៅលោកបាទនៅលោកជំទាវបាទគាត់បានជួយដល់ខ្ញុំដែរខ្ញុំសូមថ្លែងអរគុណបាទការលេងលះរបស់លោកជាមួយនឹងអតីតភរិយារបស់លោកអ្នកនាងសាតស្មីតើចេញនៅក្នុងផ្លូវច្បាប់ដែរឬទេការដែលយើងបានរៀបការតើយើងបានចុះអេតាស៊ីវិលសតច្បាប់ដែរឬទេខ្ញុំអត់បានតតបានចុះអាកាសវិលទេពេលមុននឹងការក៏គេធ្វើលិខិតសុំធ្វើរោងបាទរៀបចំតាមផ្លូវច្បាប់តែដល់ពេលខ្ញុំលេងលះគ្នានឹងគឺខ្ញុំនៅតាមខេត្តនោះគេបាទតឡាកាបានទេសួរខ្ញុំដែរថាទេសួររបៀបថាអះអាឡូជិះស្រួយបាទខ្ញុំជិះស្រួយបាទខ្ញុំទេពីខាងតឡាកាអញ្ចឹងបាទអឺតើគិតយ៉ាងម៉េចដែររឿងគួសាររបស់លោកជិះស្រួយដែលមានបញ្ហាហ្នឹងតើលោកគិតមិនខ្ញុំកាលហ្នឹងខ្ញុំថាខ្ញុំបាទខ្ញុំអត់លេងទេគេប្រកគេសួរថាលេងណាខ្ញុំថាខ្ញុំអត់លេងទេព្រោះថាបើចង់លេងខ្ញុំលុះត្រាតែខាងប្រពន្ធខ្ញុំសងជំងឺចិត្តរបស់ខ្ញុំសងថ្លៃបណ្ដាការរបស់ខ្ញុំចាបានទៅខ្ញុំលេងតែពេលតឡាការគេសួរតែប៉ុណ្្នឹងឯងក៏បិទទូរស័ព្ទសួរបាត់តែ2ដងគេកាត់បំបាំងមុខដែរបាទដែលសារតែយើងមិនព្រមទៅជួបមិនព្រមទៅគេអត់ហាត់គេអត់មានណាត់ខ្ញុំមកជួបទេគេក៏តែសួរសុខទុក្ខខាងតែលោកគិតយ៉ាងម៉េចអីវាគ្រួសារណាខ្ញុំគិតថាខ្ញុំមិនលេងទេបាទព្រោះថាបើចង់លេងខ្ញុំនោះត្រង់ថាសងថ្លៃបណ្ដាការខ្ញុំទឹកខ្ញុំព្រមពោះខ្ញុំការអស់លុយច្រើនប៉ុន្តែយើងអត់បានចុះឯតាស៊ីវិលទេបាទបាទចាអញ្ចឹងទើបការលេងលះវាមានលក្ខណៈងាយស្រួលបាទមានពាក្យសម្ដីអីចុងក្រោយដែលជាការចងចាំមុននឹងយើងបែកបាក់គ្នាឬក៏ការរកដំណោះស្រាយមុនការលេងលះដែរទេអត់មានទេគឺថាមានតែផ្លូវបែកផ្លូវគ្នាបាទព្រោះថាខ្ញុំគិតសម្រាប់ចិត្តហើយថាបើខ្ញុំនៅតទៅទៀតខ្ញុំមានតែពាក្យអាម៉ាស់ហើយម្យ៉ាងទៀតតើណាក៏គេដឹងឮថានៅស៊ីតអ្នឹងគេដឹងឮគេអាស្រូវរបស់ពុនខ្ញុំហ្នឹងហើយខ្ញុំក៏ខ្មាស់គេគិតទៅយកសម្រាប់ចិត្តខុសអ្វីគ្រប់យ៉ាងទាំងអស់គឺសម្រាប់ចិត្តខុសអស់រលីងហើយសុបីតែអ្នកធ្លាប់ដល់លុយកាក់ខ្ញុំឲ្យបើកលុយឲ្យខ្ញុំបើកហាងបើអីណាបាទសុបីតែប្រាំងដែលថាធានាខ្ញុំទៅផ្ទះប្រាំងក៏ខ្ញុំអត់បានទៅខ្ញុំប្រាប់គេថាអត់ទៅខ្ញុំសុខចិត្តការប៉ុណ្្នឹងបាទហើយដល់ពេលអញ្ចឹងទៅដល់យើងគិតខុសខ្លួនឯងអញ្ចឹងយើងខ្មាស់គេលុយកាក់ក៏អស់ហាងក៏អស់លីងដូច្នេះខ្ញុំសម្រេចចិត្តចុះចេញដោយស្វ័យប្រវត្តិដល់ខ្ញុំប្រាប់អ្នកណាមួយម៉ាត់ឲ្យដឹងថាខ្ញុំទៅទីណាប្រាប់ពេលដែលគាត់ធ្វើខុសគាត់ដឹងខ្លួនថាគាត់ធ្វើខុសដែរឬទេបាទដឹងខ្លួនដូចគ្នាហើយគាត់បានសុំទោសលោកដែរបាទសុំទោសដែរថាតើរឿងប៉ុណ្្នឹងតើអាចអភ័យទោសឲ្យបានអត់បើអភ័យទោសអត់បានទេចង់ទៅណាទៅទៅគេអត់ខ្វល់ទេគេគិតអញ្ចឹងបាទខ្ញុំគិតថាខ្ញុំនឹងចុះចេញខ្ញុំព្រោះថាបើខ្ញុំនៅតទៅទៀតខ្លាចខ្ញុំដូចថាទ្រាំអត់បានណាកំហឹងកើតមកដូចឈឺចាប់ទ្រាំមិនបានជួនកាលអាចគ្រោះថ្នាក់ដល់ជីវិតមានបញ្ហាអីទៅមុខទៀតលោកមានតែគិតថាចង់សម្លាប់ខ្លួនលោកមានគិតថាចង់ផឹកឲ្យស្រវឹងដើម្បីបំភ្លេចទុក្ខលោកមានគិតថាលោកលែងខ្វល់អ្វីទាំងអស់បំផ្លាញនៃជីវិតមួយនឹងចាមុនដំបូងខ្ញុំគិតថាចង់បំផ្លាញជីវិតខ្លួនឯងដែរដំបូងគិតថាខ្ញុំចង់បំបិតជីវិតឲ្យចប់ដើម្បីកុំឲ្យមានបញ្ហាអីចឹងដូចថាមកឆាប់ក៏ប៉ុន្តែមិត្តភក្តិទេមកដាំផ្ញើប្រតិកម្មកុំធ្វើចឹងមិនខ្វះទេស្រីចា
ពាក្យច្រើនដែលទេមកលូលោខ្ញុំមុនដំបូងគឺមួយឆាប់គឺខ្ញុំកាត់ចិត្តថាបើខ្ញុំអត់បានពេលណាក៏បានគឺខ្ញុំសង្កេតស្លាប់បងអស់គ្នាអញ្ចឹងតែដល់ពេលមានបងប្អូនពួកម៉ាក់មិត្តភក្តិទេមកខ្ញុំច្រើនថាប្រាប់ថាមុខមាត់ប៉ុណ្ណឹងដែរមិនខ្វល់ទេស្រីដែលគេល្អបាទគេស្មោះជាមួយយើងខ្វាយតែស្មោះអ្នកដែលស្មោះជាមួយខ្ញុំរងឯងគេនៅតែស្រឡាញ់ខ្ញុំអញ្ចឹងគេនៅតែខលមករកខ្ញុំអញ្ចឹងទោះបីគេមានអនាគតទៅហើយគេមានប្តីមានលុយមានឡានគ្រប់បែបយ៉ាងអស់គេទេមកប្រាប់ខ្ញុំតាម Facebook ឯងមុនណាទេមកអបដល់កំពុងចិត្តឲ្យខ្ញុំថាខ្ញុំធ្លាប់ស្រឡាញ់បងតែបងមិនស្រឡាញ់គេទេអញ្ចឹងណារហូតដល់ឥឡូវខ្ញុំមិនដាច់ចិត្តថារៀបការមានអូនមានអនាគតល្អអត់អីទេបងជូនពរតែខ្ញុំអោយដូចគេថាពេលបាយពីខ្ញុំទៅជួបតែរឿងអាសូរអកកដែរមនេះខ្ញុំខឹងចំនួនគេបាទបាទខ្ញុំមានចិត្តឃើញថាបាត់ពិសារនោះនៅក្នុងព្រៃជាកម្មករគេផងនោះនៅក្នុងព្រៃដើម្បីចិញ្ចឹមជីវិតដោយយកដើមឈើជាភួយដណ្ដប់ចាមេឃងឹតស្លុបសូនឆឹងទៅពេលរាត្រីដែលយើងរករបរបាញ់សត្វដើម្បីចិញ្ចឹមជីវិតលោកគិតថារសជាតិទាំងអស់នេះវាអាចបាត់ពិសារជីវិតរបស់លោកគ្រប់គ្រាន់បាទបាទអូខ្ញុំពិបាកអាខ្ញុំទៅនៅសុខគេអ្នកខ្លះគេស្គាល់ថាអូនេះជាស្រួយដែរគេមើលតាមទទួលចឹងគេមើលអាបត់ក្រៅខេបេះដូងនៅបណ្ដាលចឹងគេថានេះជាស្រួយទៅជុំមិនបានធ្លាក់ខ្លួនម្ដងហ្នឹងខ្ញុំប្រាប់គេថាខ្ញុំមានបញ្ហាជីវិតផ្ទាល់ខ្លួនដូច្នេះហើយខ្ញុំចេះតែរស័តដាច់មកនៅចឹងទៅបងប្អូនគេនៅខាងព្រំដែនឡាវសុបិនទៅនៅព្រំដែនឡាវក្នុងព្រៃក៏គេស្គាល់ដែរបាទដូច្នេះហើយខ្ញុំថាងនេះជាឆាកជីវិតរបស់យើងដែលយើងជ្រើសខុសបាទយើងជ្រើសរើសខុសចាខ្ញុំដេកក្នុងព្រៃដេកក្នុងព្រៃស្បូរដោយសត្វអភិរក្សគេថានៅស្រុកខំភោកបាទនៅព្រំដែនឡាវបើស្រុកនោះគេធ្វើឈើបាទគេធ្វើឈើខ្ញុំក៏ទៅជួយធ្វើឈើលើកឈើគេដើម្បីបានកម្រៃត្រឡប់មកផ្ទះវិញព្រោះកាលខ្ញុំឈឺដល់ឈឺចាប់ដើមគុណចាញ់អញ្ចឹងទៅបាទចំនួននៅក្នុង Facebook គាត់បាននិយាយថាទឹកមុខនឹងការនិយាយបកស្រាយតាមរយៈសារព័ត៌មានដែលបានសម្ភាសហើយបង្ហោះនៅក្នុងសង្គម Facebook គឺបញ្ជាក់ថាលោកហាក់ដូចជាមិនមានសតិគ្រប់គ្រាន់អ្នកខ្លះហ៊ាននិយាយថាប្រហែលជាលោកមើលទៅមិនមានសតិគ្រប់គ្រាន់ហើយហាក់ដូចជាញៀនឆ្នាំអីជាដើមទៅនិយាយអ្វីដែលប្លែកនិយាយអ្វីដែលមិនគួរនិយាយលោកអាចបកស្រាយរឿងនេះដែរបានទេបាទបកស្រាយបានបាទអ្នកខ្លះគេថាខ្ញុំទៅប្រពិតអីការញៀនឆ្នាំនិយាយចាបាទមែនទេគឺខ្ញុំទៅក្នុងព្រៃខ្ញុំគុណចាញ់គុណចាញ់ហ្នឹងទៅឈឺដេកក្នុងព្រៃយើងកំសត់ណាបាទដេកក្នុងព្រៃតែនៅក្នុងនោះមានពេទ្យគេអាឆ្នាំបាទជួយដែរបាទតែអត់មានកម្លាំងកំហែងទេដូចថាស្លក់ស្លេកស្លាំងគឺនៅក្នុងបន់ចាញ់ហ្មងព្រមដល់ឡាវគឺសម្បូរដោយឡាវអញ្ចឹងណាខ្ញុំសង្កេតធៀបខ្លួនទៅនៅក្នុងឲ្យឆ្ងាយពីគេអញ្ចឹងបាទឥឡូវនេះយើងក៏បានធូរស្រាលហើយគាត់មិនទាន់បានមកពីមុនទេបាទព្រោះថាខ្ញុំពេលខ្ញុំឈឺហ្នឹងម្ដាយខ្ញុំទេមកថាគាត់ឯងទៅនៅធ្វើអីសុខគេក្បាលមួយម្នាក់ឯងចាគាត់ត្រឡប់មកផ្ទះវិញមកខ្ញុំក៏គិតថាបើខ្ញុំនៅតស៊ូទៀតខ្ញុំនឹងមានតែស្លាប់បាទព្រោះថាចាគឺតំបន់ចាញ់ខ្ញុំចាញ់គុណចាញ់4ដងហើយបាទឈឺបាក់មែនទេខ្ញុំក៏សម្រេចចិត្តថាមានប្អូនម្នាក់ឈ្មោះយ៉ានៅស្រុកកំភោកអានិតខ្ញុំអត់មានលុយចានាំទៅជួយធ្វើការខ្ញុំក៏ទៅជួយលើកឈើលើកអីគេចឹងដើម្បីបានលុយមក
ធ្វើសហុយមកឡើង188ចាអរគុណនៅអ្វីដែលបានរៀបរាប់នៅក្នុងកម្មវិធីរបស់យើងឥឡូវការវិលត្រឡប់របស់លោកសាថ្មីតើលោកនឹងមានអ្វីនៅក្នុងអាជីពសិល្បៈឬក៏នៅក្នុងវិស័យកីឡារបស់លោកបាទឥឡូវនេះបាទប្រធានសហព័ន្ធអាយដាំតែ10000មេរបស់ខ្ញុំគាត់បានឲ្យខ្ញុំចូលទៅខាងបពយ័នចូលទៅធ្វើអាជ្ញាកណ្ដាលធ្វើជាចៅក្រមដើម្បីមានការងារធ្វើហើយក៏មានខាងក្រុមខាងផលិតកម្មបងកដលគាត់ហៅថតថ្ងៃមុនបានមួយថ្ងៃដែរហើយបងពាក់មីអីគាត់ថាចាំគាត់នឹងជួយដើម្បីហៅទៅថតគាត់បានលុយបានកាច់ណាបាទចាអរគុណហើយសូមលើកទឹកចិត្តឲ្យលោកត្រូវតស៊ូនៅក្នុងជីវិតបំភ្លេចអ្វីដែលជាអតីតកាលដែលបំផ្លាញខ្លួនឯងកន្លងមកឲ្យតស៊ូឡើងវិញជាពិសេសខិតខំធ្វើការដើម្បីកសាងខ្លួនជាមនុស្សម្នាក់ដែលមានកិត្តិយសត្រឡប់មកវិញហើយខ្ញុំជូនពរឲ្យបងប្រុសឆាប់ជាពីជំងឺឲ្យបានរឹងមាំដើម្បីបំពេញការងារអ្វីផ្សេងៗទៀតជាបណ្ដាំចុងក្រោយនៅក្នុងកម្មវិធីថាលោកមានពាក្យបច្ចុប្បន្នសូមជឿបាទជាបណ្ដាំចុងក្រោយខ្ញុំសូមថ្លែងអរគុណដល់បងប្អូននៅក្រៅប្រទេសក្នុងប្រទេសដែលបានឧបត្ថម្ភជាទឹកប្រាក់បងខ្ញុំបាទបាទដែលលើកផ្ដល់កម្លាំងចិត្តខ្ញុំបាទទាំងបងពាក់មីទាំងកញ្ញាបាស៊ីណូហើយបងយុគិនដាហើយបងប្អូនខ្លះទៀតបាទដែលផ្ដល់ជាទឹកចិត្តច្រើនដូចកញ្ញាសដានិតាពុកមីងបាទហើយនឹងបងប្អូនទៀតមួយចំនួនទៀតដែលខ្ញុំមិនអាចស្គាល់ឈ្មោះបានតាំងពីនៅខាងម៉ាឡេខាងកូរ៉េចា៎បាទហើយខាងអាមេរិកនិងបារាំងតែបាទផ្ដល់ឲ្យខ្ញុំបាទមានកម្លាំងចិត្តឡើងវិញហើយនឹងមានទឹកចិត្តឈប់គិតអ្វីទាំងអស់គឺចាប់ពីហេតុទៅគឺខ្ញុំជាមនុស្សថ្មីឡើងវិញបាទនឹងខ្ញុំនឹងខំប្រឹងប្រែងតស៊ូឲ្យបានមិនបានដើម្បីដូចមុនក៏បានគាត់បើជាងមុនដែលខ្ញុំដែលធ្លាក់ខ្លួនបាទចា៎អរគុណសម្រាប់ការចូលរួមរបស់លោកជូនពរឲ្យជោគជ័យនៅក្នុងជីវិតនាពេលអនាគតចាប់ពីថ្ងៃនេះតទៅជាការចាប់ផ្ដើមចា៎លោកសិស្សនាងកញ្ញានាងខ្ញុំក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភដែលបានមកខ្ញុំថែទាំពីអំចំរបស់លោកគឺគ្រប់ពេលអំពីចំដល់លេខតែល្បៃអត់ដល់ចូលទៅក្នុងក្នុង
យើងនឹងរកគាត់ពីមុនទៅទៅដល់គាត់ក៏ដឹងតែកញ្ចប់ពីមុនធ្វើល្អថាល្អដូចស្ការនេះចាប់ពីហើយបានដឹងយើងដឹងយើងការហើយបន្តជាងច្រឡំមកយើងមកពីដល់ចឹងហើយតាគង់ទៅសាខាទីទីណាបាទមកតែទៅស្គាល់ប៉ារបស់ស្គាល់និយាយមកជួបទាំងជិតទាំងខ្ញុំមកដល់ណាស់ហើយចាំមានចាំថាមានតែទៅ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 នំនឹងទៅថតចែកថតខ្ញុំនឹងទៅជួយខ្ញុំថតនៅខាងណាកុំថតក៏ទៅអានតែតាមថតបាទប៉ុន្តែខ្ញុំទទួលព័ត៌មានថាប៉ុន្តែយើងមិនបាច់បានប្រាប់ឈ្មោះគេទេប៉ុន្តែគឺថាឲ្យគេមានសភាពអង្គចោះបាទខ្ញុំលើកទទួលការប្រពន្ធរបស់លោកជាស្រួយឥឡូវគឺជាតារាសម្ដែងស្រីដល់ល្បីល្បាញម្នាក់បាទអាចជាការពិតទេលោកជាស្រួយបាទនេះជាការពិតហើយបាទមុនដំបូងគឺថាគេគាត់ជាយកខ្ញុំធ្វើជាស្ពានចម្លងដល់ពេលខ្ញុំជូនគេដល់ត្រាយហើយគេក៏បានដល់កន្លែងមកគេហើយខ្ញុំក៏ភាគខ្លួនចេញទៅប៉ុន្តែលោកជាស្រួយខ្ញុំចាំបានគឺថាបានរៀបការត្រឹមត្រូវបាទកាលណាលោកអេបានបានធ្វើការទេបាទខ្ញុំទៅដែរបងបាទមានន័យថាប៉ុន្តែលោកអេបានដឹងថាប្រពន្ធលោកជាស្រួយបច្ចុប្បន្ននេះគឺជាតារាភាពយន្តស្រីដ៏ល្បីល្បាញម្នាក់បាទហើយផតបាទប៉ុន្តែយើងសូមគុំមិនទាំងឈ្មោះគេបាទបងយកជិះបាទអញ្ចឹងខ្ញុំទទួលព័ត៌មានថាដែលលោកជាស្រួយដកចេញពីសៃវៀនប្រដាល់ចាក់ចេញខូចចិត្តនឹងខ្សែជីវិតខ្លួនឯងដោយសារតែមានគេកុកជេប្រពន្ធរបស់លោកជាស្រួយទៅឲ្យកូនអកញាម្នាក់ហើយយកទៅដេកនៅក្នុងតម្លៃ300ដុល្លារដែលប្អូននឹកឃើញថាជាតារាសម្ដូចគ្នាហើយគេថាដឹកញីវិស៊ីឈ្មោលឲ្យប្រពន្ធលោកជាស្រួយទៅដេកជាមួយគេធ្នូទឹកលុយ300ដុល្លារតែពេលលោកជាស្រួយឯងដឹងក៏ចាក់ចេញហើយក៏ខ្មាស់គេក្នុងគ្នាឯងណាបដាល់3មួយរូបក្នុងនាមជាតួកូនតួឯកមួយរូបដែរដល់ពេលដឹងព័ត៌មាននឹងពិតដល់ពេលគេនិយាយថាធ្លាប់ដេកនឹងពុនជាស្រួយគឺចាប់អារម្មណ៍អូនខូចចិត្តពីពេលហ្នឹងមកអូនសុំជួយរៀបរាប់ចំណុចបន្តិចបាទតើការពិតទេខ្ញុំដឹងបាទនេះជារឿងការពិតបាទគឺខ្ញុំដឹងច្បាស់គឺការពិត300ដុល្លារនេះគឺជាតម្លៃខ្លួនរបស់គេតែកុំឈុងដែលអ្នកនាំទៅគឺ130ដុល្លារតែ170ដុល្លារគឺតម្លៃគ្រុំរបស់គេបាទគេបានលុយមកក៏គេទិញទូរស័ព្ទមួយសម្រាប់ចាក់តងខាងណាដល់ខ្ញុំដឹងទៅបាត់ទៅខ្ញុំខ្មាស់គេអុយឈ្មោះទាំង CDN គេដឹងលឺទាំងអស់ពីណាខ្ញុំក៏មិនអាចរស់នៅបានខ្ញុំក៏ចាក់ចេញទៅមានតែខោអាវមកបាលីគុតមិនទៅនៅដុលវរីដំបងទៅជួបអូនផនទៅនៅជាមួយគេរហូតដល់ចេញពីដុលវរីទៅនៅកំពង់ចាមជិះកំពង់ចាមទៅនៅចេះចេះទាំងត្រៃរហូតនៅតាមខេត្តបង្កប់ខ្លួននៅក្នុងប្រូស៊ីទីជួយចិញ្ចឹមជីវិតដល់ពេលចុងក្រោយខ្ញុំទៅនៅព្រំដែនឡាវធ្វើការជានៅព្រំដែនឡាវក៏ចាញ់បុកឡាវទៀតលក់ឡានមួយទៀតចាញ់បុកឡាវ
ហើយគឺទៅក្នុងព្រៃទីក្នុងព្រៃរហូតដល់ខ្ញុំគុនចាញ់ជឿខ្លាំងបានខ្ញុំបុលត្រឡប់មកដល់បាយប៉ែតបានដល់ប៉ាត់នៅបាយប៉ែតខ្ញុំលឺគេនិយាយថាបងអូនជីជ្រួចធ្វើជាការងារសំណង់បាទហើយសូមបីតាគេប្រាប់ថាជាជឿជាស្រួចប៉ាត់ប្រកាសក៏គេអ្នកធ្វើការសំណង់ក៏គេមិនជឿដែរបាទសូមចេញនិយាយអំពីជីវិតធ្វើការសំណង់នៅបាយប៉ែតបាទសូមគោរពចេញបាទពេលខ្ញុំត្រូវបានឈឺអញ្ចឹងទៅខ្ញុំអត់មានលុយមើលខ្លួនម្ដាយខ្ញុំចាស់គាត់ចោមការលុយគេ200ដុល្លារមកដើម្បីមើលជំងឺខ្ញុំកូនចាញ់ដល់អញ្ចឹងទៅពេលម្ដាយអាយុប៉ុន្មានម្ដាយម្ដាយខ្ញុំអាយុ88ឆ្នាំហើយម្ដាយអាយុ88ឆ្នាំហើយប៉ុន្តែគាត់ធ្លាក់ខ្លួនឈឺបាទដល់ខ្ញុំត្រូវបានឈឺទៅគាត់រលុយហ្នឹងចោមការគេមកឲ្យខ្ញុំមើលជំងឺអញ្ចឹងពេលខ្ញុំជាឡើងខ្ញុំគាត់ទៅធ្វើសំណងដើម្បីរលុយបដោះសងគេវិញដល់ពេលឥឡូវនេះខ្ញុំមិនអាចគឺថាមិនអាចទទួលយកបានខ្ញុំក៏មកភ្នំពេញដើម្បីរកការងារធ្វើនៅភ្នំពេញវិញក្នុងនាមប្អូនជាកីឡាករល្បីហើយគេអាចចាត់ទុកថាជាកីឡាករដែលមានរូបសម្រស់ស្រស់សង្ហាមួយរូបដែលបងប្អូនឃើញការសម្ដែងរូបជាស្រួចបាត់មុខហើយក៏ប្អូនថតជាឈុតឆាកការ៉ាអូខេថតជាខ្សែភាពយន្តច្រើនដល់ពេលបងប្អូនទៅធ្វើការសំណង់ធ្លាប់ជាទូឯកគុណធ្វើជាការងារសំណង់បាទបងប្អូនគិតថាបានមួយថ្ងៃប្រហែលនេះបងប្អូនជីវិតខ្លួនឯងក្រោះក្ដួលបែបនេះពេលដែលកំពុងធ្វើការសំណង់បាទសុំជួយបាទជាការពិតណាស់ក៏ប៉ុន្តែខ្ញុំជួបមនុស្សដែលល្អដែរបងប្អូនពោះខ្ញុំនឹងពីមុនគេនៅថៃគេជាកូនចៅរបស់ខ្ញុំចាដល់ពេលគេមកនៅបាយបែតគេធ្វើអ្នករកម៉ៅសំណង់គេក៏ឃើញយើងតាក់ខ្លួនអញ្ចឹងគេក៏ហៅមកជួយធ្វើការមិនបានជាធ្វើអីឲ្យធ្ងន់ធ្ងរប្រហែលទេគាត់ថាយើងជួយដើរគាត់ឈ្មោះកម្មកតចាហើយយើងជួយធ្វើការគេតិចខ្លួនអញ្ចឹងគេក៏ឲ្យប្រាក់ខែយើងចិញ្ចឹមជីវិតដល់ពេលឥឡូវនេះខ្ញុំគិតថាវាមិនអាចថាប្រាក់ខែរបស់យើងនឹងវាមិនអាចសល់ខ្ញុំក៏សម្រេចចិត្តថាមកជួបព្រំពេញដើម្បីរកការងារធ្វើផ្សេងទៀតតែបានលើសនឹងអញ្ចឹងកាលលោកជាស្រុតនៅប៉ែតប៉ែតនៅតែប្រហែលឆ្នាំនៅទៅបានប្រហែលជា3 4ខែដល់ពេលខ្ញុំទៅមើលជំងឺគ្រុនចាញ់ណាមានន័យថាបងអូនគ្រុនចាញ់បាទគ្រុនចាញ់ដល់ពីនៅព្រំដែនឡាវនឹងនៅប្រដាល់ឡាវរតនគិរីអញ្ចឹងហើយឈឺទឹកសឹងត្រៃដល់សុខកំដល់ពេលឈឺទៅអត់មានលុយទេម្ដាយទៅចងការលុយគេ200ដុល្លារបាទហើយក៏ធ្វើការសងមកព្យាបាលទៅសំណងដើម្បីយកលុយសងគេវិញបាទអឺហើយគិតពេលបងឃើញចាក់សម្លេងបងអូន2ដងគឺបងអូនហូរទឹកភ្នែកហើយបងអូនហូរទឹកភ្នែកដល់ក្ដុសក្ដួលពីព្រោះថាបងអូនគឺជាមនុស្សរឹងប៉ឹងណាស់ដែលបងឃើញកន្លងមកនេះគឺដាក់បត់នឹងទៅគឺវាដូចជាត្រូវជីវិតខ្ញុំពិតណាដូចនេះហើយខ្ញុំដាក់ពួកឲ្យរំភើបណាស់ថាពីមុនខ្ញុំផ្សេងឥឡូវខ្ញុំធ្លាក់ខ្លួនប៉ុណ្ណឹងនិយាយខ្ញុំទូចចិត្តខ្លួនឯងសូម្បីតែមិត្តភក្តិតែគេធ្លាប់រាប់អានមកពេលខ្ញុំធ្លាក់ខ្លួនទៅក៏បាត់បង់គេអស់ពីណាខ្ញុំទូចចិត្តខ្លួនឯងខ្ញុំមានដាប់អាសិចបត់នឹងគឺខ្ញុំគួរឲ្យរំភើបបាទធ្វើឲ្យខ្ញុំស្អប់ភ្នែកខ្ញុំទូចចិត្តខ្លួនឯងខ្លាំងបាទ